កុំសូវទៅឲ្យដុកទ័រនឹងពិនិត្យញយពេកដឹងទេដុកទ័រសវុតនឹងកំឡោះចាស់ផងណាបងកុំនិយាយណាណៃត្រូវដឹងថាខ្ញុំជាប្រពន្ធបងឯងកុំចិត្តទៅខុសរឿងពេកហើយចុះលពូនឲ្យបាត់តណាយូរមិនអត់ឃើញផុសរូបអីសោះអាចបើថាអូពហួរមិនចង់លាច់ថារ៉បាញ់និយាយធ្វើលេះអីណាអូពហួរឈួតអីចិត្តចោតមកអត់ឃើញមែនតាហើយដូរដាក់ឈ្មោះអីចុះស្លាប់មិនបដូរឈ្មោះរស់មិនបដូរត្រកូលស្រីមុខអាក្រក់ម៉ាមុខអញច្បាស់សំអាងលើអីថាមុខអញអាក្រក់ប្រកាសហ៎ថាមុខខ្លួនឯងស្អាតបើមុខនាងឯងស្អាតមែនណាម៉ាមកលុបមុខមួយស្មើជាមួយអញហ៎ប្រមូលអញលុបមុខនេះជាអីអញណាទៅអញណាទៅទៅព្រេងខ្ញុំតូចឬធំធាត់ឬស្គមខ្មៅឬសសាំងអីតើសាំងអីតើក្រត់ឬលោអញប្លុកបងមែនចាបងខឹងអីបានប្លុកបងទៀតហើយទុកធ្វើអីបើដែរឆានោគ្នាហងហ្នឹងបងរីប្លាយរហូតសោះហ្នឹងបងឯងចូលមើលឆានឡើងវិញយោបង Bruh look at this dudeWait till you see the No. ប៉ាទីមានសេចក្តីវធម្មមែនចាសូមឲ្យអ្នកមានសេចក្តីវធម៌ដូចជាមីនេះចេះរៀនបတ်មត់បတ်កម្របខ្លះទេប្រយ័ត្នតែក្មេងលែងដឹងចាស់ស្បែកចឹងហោះចូលកណ្ដាលមកណាមីអញថាម៉េចហ៎អូយ心归爱你，心归爱你，想你我你想见你，我你想你我的爱，破镜送百香，喜得龙凤唱东江，喜心送百年，喜得龙凤唱东江，喜。សមោហ្នឹងហើយចុះបងនេះហើយហើយចុះបងហ៊ីបងហ៊ីនឹងបេះដងអូនហើយអត់មានហើយដេកជាមួយបងរៃម៉ាត់ដងហើយដេកមួយរៃបាន2ដងគាត់2ដងហើយចាអាយធំនៅក្នុងហ្គេមសតែលបោះហាក់អានេះមនុស្សវាចូលចិត្តឲ្យគេបញ្ចូលសុំអ្នកណាស្នេហ៍ក៏គេសេណូគ្មានស្រីណាស្រឡាញ់គ្មានស្រីណាយោព្រោះនឹងវាមិនបានកាប់បានតែខាងប្រូយោម្នាក់មកជួយទៅពងងារថាស្រឡាញ់គ្នាបានទេសាស្រឡាញ់គ្នាបានទេកុំទុកឲ្យបែងដងនៅក្នុងណែគៀងព្រួយម្នាក់អើយរកខ្លាញ់មនុស្សព្រមស្នេហ៍លាលួចលោកស្រឡាញ់គ្នាលួចស្នេហ៍លួចក្នុងព្រួយអត់ទុំណែច្នៃតម៉ែឲ្យខ្ញុំឯងខ្ញុំច្នៃគាត់ថងគាត់បកកែបកាតកូនម៉េចកូន3 4នាក់មួយណាក៏ស្អាតដែរហើយស្អាតជាងគេមួយពុកញ៉ៃនឹងហ្មងស្អាតនោះស្អាតគេបអូអីកូនខំវលាបនសឹងវិសាបនคนดีของអើយហើយម៉េចណាចំហើយ3មិញ
ឲ្យ3សាច់គេវាយបាន3សាច់3សាច់ទៅវាយបាល់វាយបាល់មកប្រពន្ធធ្វើបណ្ណឹងឲ្យគ្មានអារម្មណ៍ហ៎ថ្ងៃនេះខ្ញុំប្រកាសរកសងសាតែហាមណារឿងសងសាគេមកអក្រក់ក៏អត់ស្រឡាញ់ដែរហើយនិយាយតបែក៏អត់ទៅចូលចិត្តជីងកង់ក៏ខ្ញុំមិនត្រូវម៉ូតូត្រូវក្តៅក៏ខ្ញុំមិនស្និទ្ធសបល់សសក៏តបណៃចង់ក្មាប់ប៉ុណ្ណឹងមានអីមិនល្អក្មាប់ណាត់ណាត់ថាក្មាប់ណាត់ណាត់ឡើងក្មាប់ប៉ុណ្ណាត់តែកុំចាក់យោមានមួយចប់តែជារត់មិនបានឆ្កែមានមួយចប់តែជាលុយរបស់ម៉ែមានមួយចប់តែគ្មានអ្នកណាស្នេហ៍មានមួយចប់តែអានឹងវាតបែយោហប់